ខ្ញុំបានមកបន្តិចជួបគ្នាម្ដងទៀតហើយបាទមែនទេមិនដែលបង្ហាញជូនបងប្អូនថាមាននៅវ៉ាស្រីអ៊ីទេតែថ្ងៃនេះខ្ញុំមានទាំងប្រអប់និងធម្មតាសម្រាប់បងប្អូនដែលមានតម្រូវការប្រភេទបាទប្រភេទកំពូល smartphone ស្រីនេះក៏មានតម្លៃបាទក្រោម200ដុល្លារទេអញ្ចឹងខ្ញុំបានចង់បង្ហាញជូនថ្ងៃនេះគឺកប់ស្រីតែម្ដងក្នុងឱកាសបាទបុណ្យភ្ជុំបិណ្ឌនៅប្រហែលថ្ងៃខាងមុខនេះបាទអញ្ចឹងខ្ញុំបាទបង្ហាញជូនបងប្អូនគឺ Nova 3E នេះដូចអីតែម្ដងបងប្អូនណាដែលត្រូវការប្រភេទបាទ model កាមេរ៉ាច្បាស់និងប្រភេទបាទដែលមាន lens គេហៅថាបាទ Liga បាទប្រភេទ dual lens បាទ model នេះគឺប្រភេទកាមេរ៉ា double lens តែម្ដងបាទកាមេរ៉ាច្បាស់កប់សេរីតែម្ដងចំពោះ model បាទ Nova 3E ដែលមាន RAM 4G 64G ប្រភេទអេក្រង់ឆកដូច X តែម្ដងបងប្អូនបាទដូច X ហើយ model នេះខ្ញុំបានធានាជូនថាស្អាតដូចថ្មីបាទមានតែ2000ទេមានពណ៌ខ្មៅបាទនិងពណ៌ខៀវចំពោះតម្លៃមាញ់បន្តិច smartphone តែតែផ្ដល់តម្លៃពិសេសបាទជូនបងប្អូនតែម្ដងបាទ model នេះលក់ជូនត្រឹមតែ135ដុល្លារទេចំពោះ Nova 3E បាទសម្រាប់បងប្អូនដែលត្រូវការប្រអប់ខ្ញុំបានបូកតែ10ដុល្លារបន្ថែមលក់តែ145ដុល្លារទេអញ្ចឹងបងប្អូនដែលត្រូវការប្រអប់ក៏មានមកទឹកក៏មានអញ្ចឹង model នេះធានាជូនថានៅល្អស្អាតដូចថ្មីបាទលក់ឲ្យបងប្អូនត្រឹមតែ135ដុល្លារ RAM 464 scan កញ្ចៅដៃដូច X តែម្ដងនិងប្រភេទបាទកាមេរ៉ាខាងក្រោយ2គ្រាប់នេះគឺច្បាស់តែម្ដងហើយនិងកាមេរ៉ាខាងមុខក៏មិនធម្មតាដែរអញ្ចឹងស្ដាច់ smartphone ដែលមានតម្លៃត្រឹមតែ100ជាងដុល្លារហើយស្អាតល្អច្បាស់គឺមិនងាយរើទេគឺ brand Huawei នេះហើយអញ្ចឹងបងប្អូនដែលត្រូវការផលិតផល smartphone ដែលមានតម្លៃតែ135 145អាចអញ្ជើញមកមើលហាងខ្ញុំបានបាទខ្ញុំបានមានតម្លៃពិសេសចំពោះ model Nova 3E នេះលក់ជូនតែ135និងបាទ135និង145ដុល្លារទេបាទចំពោះ model មួយទៀតគឺប្រភេទបាទ iPhone X ដែលជាផលិតផលបាទលក់ដាច់ហើយនឹងជាផលិតផលដែលមានតម្រូវការបាទនៅលើទីផ្សារខ្លាំងហើយក៏ជាផលិតផលដែលបាទតែងតែគ្រប់គ្រងកន្លងមកដែរបាទ model នេះ brand high class ប្រភេទ iPhone X បាទ model នេះ 64G បងប្អូន LLA ស្អាតដូចថ្មីធានាជូនថ្មស្រៀនសបកអេក្រង់ច្បាស់អត់មានយកអេក្រង់យ៉ាមកដាក់ទេនឹងមាន scan មុខត្រឹមត្រូវហើយសម្រាប់បងប្អូនដែលចង់បាន model នេះធានាថាថ្មកាន់ម៉ាស៊ីនប្រើមិនក្តៅមកពីអាមេរិកតរតែម្ដងគឺអត់មានប្រើរយៈពេលយូរទេអញ្ចឹងបងប្អូនមើលទៅសឹងតែដូចថ្មីទៅហើយចំពោះតម្លៃម៉ៃបន្តិចលក់ត្រឹមតែ915និង610ដុល្លារទេអញ្ចឹងចំពោះ iPhone X 64G របស់អាមេរិកបាទលក់ឲ្យត្រឹមតែ500បាទសំទោស595ដុល្លារនិង610ដុល្លារទេសម្រាប់បងប្អូនដែលចង់បានផលិតផល iPhone មកពីអាមេរិក Original ស្រីមួយនេះអញ្ចឹងប្រភេទ model នេះក៏មានលក់នៅហាងខ្ញុំបានដែរសម្រាប់បងប្អូនដែលចង់បានប្រភេទ iPhone X កាន់ស្ដើងទូចស្លីមស្អាតកប់សេរីអាចរើសយក model នេះបានផ្ដល់ត្រឹមតែ595និង610ដុល្លារទៅនាយជូនបងប្អូនស្អាតដូចថ្មីបើមិនថ្មីមិនលក់ជូនទេអញ្ចឹងខ្ញុំបាទចង់បង្ហាញជូនសម្រាប់ថ្ងៃនេះគឺមានត្រកូល iPhone X នេះបាទចូលរួមដែរអញ្ចឹង X និង Nova Series គឺខុសគ្នាដាច់បាទបែក135ដុល្លារនិង145ដុល្លារចំពោះ Nova 3E នេះបាទនឹងប្រភេទ iPhone X នេះដល់តែ600ដុល្លារឯណោះបាទ610ដុល្លារនិង595ដុល្លារអញ្ចឹងវាសឹងតែ600ដុល្លារឯបាទអញ្ចឹងអាចទិញ Nova 3E នេះបានដល់តែ3ទៅ4ដងឯណោះអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទតម្លៃមានតម្លៃធូរថ្លៃមែនទែនអាចរើស brand Huawei នេះក៏សំរុំនឹងប្រើ135 145សម្រាប់បងប្អូនដែលជា fan ត្រកូល iPhone high class brand លក់ឲ្យតែ595ដុល្លារនិង610ដុល្លារធានាជូនបងប្អូនស្អាតដូចថ្មីបូកការធានាជូនមួយខែទាំងអេក្រង់ទាំង eye scanner ទាំងថ្មទាំងសំបកបាទនឹងតួជាពិសេសអត់មានជាប់ account iCloud ឬក៏បញ្ហាផ្សេងផ្សេងទេបាទលេខវេលុយនៅខាងក្រោយសម្រាប់បងប្អូនដែលមានតម្រូវការម៉ាកផ្សេងផ្សេងអាចតំណតំណងហាងខ្ញុំបានបាទខ្ញុំបាននឹងមាន promotion ពិសេសជូនបាទចំពោះ XS Max បងប្អូនបាទលក់ជូនតែ880និង900បាទ15ដុល្លារទេ808គឺពណ៌ខ្មៅអាមេរិកធ្វើ eSIM បាន
ស្អាតដូចថ្មី Grade A សម្រាប់បងប្អូនចង់បាន XS Max បាទពណ៌ Gold បាទ 64G ដូចគ្នាបាទលក់ជូនត្រឹមតែ$915ទេ Grade A ដូចថ្មីតែម្ដងចំពោះ XS Max បាទនៅហាងខ្ញុំបាទផ្ដល់ជូនឆ្នាំងសាក់ Casin Original 1 set បូកការធានាជូន1ខែអញ្ចឹង X595 610បូកឆ្នាំងសាក់ Casin Original 1 set Nova 3E មានឆ្នាំងសាក់កាសធម្មតា135និងបាទប្រអប់$145ចំពោះ XS Max បាទពណ៌ខ្មៅ808 Sin Original បូកឆ្នាំងសាក់កាសនិងសម្រាប់បងប្អូនចង់បានពណ៌ Gold បាទ915ឆ្នាំងសាក់កាស Skin ស្រោមមួយ set ដូចគ្នាអញ្ចឹងតម្លៃពិសេសហើយគឺ iPhone X និង XS Max កុំភ្លេចបាទចូលតាមដាននិងចូល share បាទជាពិសេសមាញ់តិច Smartphone ក៏មាន Channel YouTube កុំភ្លេចចូល Subscribe និងដាក់កណ្ដឹងផងខ្ញុំបានបាញ់បន្តិចសូមអរគុណសូមជម្រាបលាកុំភ្លេចចូល share វីដេអូនេះផង